និមិត្តរូបបន្តិចទេកាត់ចំណងដៃហ្នឹងថាយើងកាត់អាអ្វីដែលមិនល្អនៅក្នុងចិត្តរបស់យើងឲ្យបានច្រើនណាអឺមួម៉ៅសៅមងអន់ចិត្តតូចចិត្តប្រកាន់គ្នាអីចឹងណាហ្នឹងហើយអឺយើងសំបុនវិញដើម្បីឲ្យយើងបានសុខជាមួយគ្នាទី1ទី2បើកូនចៅដែលមកកើតជាមួយយើងហ្នឹងក៏កូនល្អព្រោះអ្នកមានបុណ្យគេមើលម៉ែឪណាដែលធំត្រូវគេមកនៅជាមួយបើម៉ែឪមិនធំត្រូវកូនយ៉ាប់ដែរខ្មែរយើងហៅឆ្នាំងណាក្របនឹងឯងញោមណាឧទាហរណ៍ថាប្តីពុនវាយគ្នាជេរគ្នាបចោផឹកអ៊ូបនួទៅកូនដែលអត់បុណ្យណាមកនៅមួយយើងមិនអោយដល់នៅមួយយើងទៅយើងវាយ៉ាប់យ៉ឺននឹងអស់គ្នាប៉ុន្តែបើយើងជាអ្នកមានសិលដូចពពោធិសត្វនៃយើងហ្នឹងពេលមកចាប់បដិសន្ធិអីរមើលម៉ែអ្នកមានសិលណានៅក្នុងពជាដកមួយនោះមហេសីនឹងអត់មានបុត្រហើយកាលពីរៀបអភិសេកមួយស្វាមីព្រះរាជានឹងនាងនឹងដាក់លក្ខខណ្ឌណាថាបើព្រះអង្គយកទូបង្គំតែមួយអាហ្នឹងបានទូបង្គំរៀបអភិសេកគេខ្លាំងដែរណាមហេសីថាបើព្រះអង្គរៀបការរៀបអភិសេកទូបង្គំយកតែមួយបានហើយដល់ពេលយកហើយបើអត់មានបុត្រណាអញ្ចឹងរហូតដល់ថ្នាក់មហេសីនឹងគិតថាមិនគួរគប្បីទេបើខ្លួនឯងមិនមានបុត្រអញ្ចឹងរាជវង្សនឹងនឹងដាច់អញ្ចឹងក៏ព្រមឲ្យស្វាមីនឹងរកយកមីនុំមីនាងច្រើនចោះហើយរកយកទៅអត់ទៀតអត់ដដែលដល់អញ្ចឹងចុងក្រោយមិនដឹងធ្វើម៉េចមហេសីនឹងរក្សាឧបោសថឲ្យឡើងលើប្រាសាទអធិដ្ឋានសូមឲ្យមានបុត្របណ្ដោយហើយដល់អញ្ចឹងបានពពោធិសត្វលោកចុតិពីឋានទេវលោកមកបដិសន្ធិក្នុងផ្ទៃនាងមហេសីហ្នឹងហើយធ្វើឲ្យទីក្រុងនគរហ្នឹងតិចតិជុំភ្លៀងអញ្ចឹងក៏គេហៅពនាមរាជបុត្រហ្នឹងថាទេមយៈប្រែថាតិចតិជុំដែលយើងសូត្រធ្វើពិធីបុណ្យទេសនាមហាជាតិណាអញ្ចឹងមានជាតិមួយហ្នឹងឈ្មោះទេមយៈកុមារនឹងតួអង្គពពោធិសត្វដែលចុតិពីឋានសួរមកបដិសន្ធិក្នុងផ្ទៃម្ដាយដែលរក្សាឧបោសថណាប៉ុន្តែឧបោសថហ្នឹងឧបោសថមួយមួយមួយថ្ងៃណាមួយថ្ងៃចង់និយាយថាមួយខែហ្នឹងបើយើងមួយថ្ងៃ4 4ដងមិនអញ្ចឹង4សិលហ្នឹងអញ្ចឹងពីដើមមកគេមាន5 5សិលថ្ងៃ5រួច5កើតមួយទៀតក៏គេសុំឧបោសថដែរអញ្ចឹងកូនចង់បានកូនចៅល្អតើតែយើងធ្វើខ្លួនឲ្យល្អជាអ្នកមានសិលដែរទើបកូនចៅនឹងល្អអញ្ចឹងណាកូនណាហ្នឹងហើយដឹងម៉ែដឹងឪដឹងបងប្អូនចេះអត់អោនលើកទោសឲ្យគ្នាទៅវិញទៅមកមិនប្រកាន់ខាងឯងតាមពិតនេះញាតញោមនេះអ្នកឲ្យឱវាទបានត្រូវអាត្មាទេទេសតាមធម៌ទេមែនទេញោមណានេះសិនអ្នកឆ្លងកាត់ហើយចឹងឯងញោមមែនណាបើចាំអីមិនបានចាំពេលគេដឹកដៃមកសូត្រមុនឬក៏ធ្វើអីគេការគេអីគេវាយខ្មោះហ្នឹងគេដឹកដៃចូលពេលណាខ្លះគេវាយហ្នឹងសូត្រមុន ក៏វាយចូលទៅទៅបងក៏ឯង ហើយចំនួនក៏វាយណាមែនទេចឹងចឹងគាត់រំលឹកថាចេះពេលគេវាយខ្មោះពេលរៀបការហ្នឹង ឮសំឡេងយ៉ាងត្រំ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 ប្រែមកវិញថាការឲ្យទ្រាំទៅទ្រាំទៅ មិនចឹងញោមតការឲ្យត្រូវតែទ្រាំហើយតែអត់ទ្រាំកើតរឿងហើយព្រោះវាយើងម្នាក់រឿងមួយដោយការប្តីមកប្រពន្ធមករឿងមួយទេមិនការតែប្តីណាការម៉ែក្មេកឪក្មេកបងប្អូនកូនប្រសាទៀតណានេះញោមណាសាច់ថ្លៃទៀតការមកសំពៅមកហ្មងចឹងទ្រាំ ហើយនឹងមួយទៀតត្រូវមានភាពស្មោះត្រង់សច្ចៈណាកូនណាហ្នឹងហើយអញ្ចឹងធម៌ធម៌មាន3 1ទ្រាំហ្នឹងខន្តី2ស្មោះត្រង់កុំវាចវេផ្ដេសផ្ដាស់មិនសក់ទេខំស្មៅនៅមួយគ្នាហើយនឹងទី3ត្រូវចេះកតញ្ញូដឹងម៉ែដឹងឪដឹងបងដឹងប្អូនហើយមួយទៀតហ្នឹង ដឹងដឹងគុណគ្នាទៅវិញទៅមកចេះមើលឃើញគេល្អកុំឲ្យឃើញតែគេអាក្រក់ដល់យើងធម្មតាតែខឹងចេះតែនឹកឃើញគេអាក្រក់មែនទេញោមណាអញខឹងអាតប៉ែហ្នឹងញាតញាតញោមជាពិសេសញោមស្រីស្រីហ្នឹងគាត់ថាយូរយូរទៅគ្មានកើតបាបជាមួយអ្នកណាទេកើតបាបតែជាមួយប្តីហើយកូននឹងចឹងហីញោមហ៎មួមកចឹងណាណាកុំឲ្យកើតបាបច្រើនពេកតិចអឺដូចថ្មថ្ងៃមុនសេនីគេការដែរគេមកកាត់ចំណងដៃស្គាល់ណាវិសាលសេនីសេនីគេមានចំណុចល្អមួយគេមិនមិនមិនចេះខឹងមិនហើយគេឆាប់ភ្លេចឆាប់ភ្លេចរឿងមនុស្សដែលធ្វើឲ្យខឹងឬក៏រឿងដែលនាំឲ្យខឹងហ្នឹងគេឆាប់ភ្លេចទេញោមក្មេងទេណាប៉ុន្តែមនុស្សហ្នឹងដូចពីកំណើតមកអញ្ចឹងណាអញ្ចឹងវាវាអត់កើតទុកហ្នឹងនិយាយទៅអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងរៀនរៀនតម្លាក់បាទហ្នឹងវាវានៅលើនិស័យម្នាក់ម្នាក់ដែរទេណាញោមណាហ្នឹងហើយប៉ុន្តែថាយើងហាត់ពុតលត់ដំទៅក៏ជួយយើងបានដែរបើយើងបដោយតាមនិស័យខឹងហ្នឹងទៅហើយបើធ្លាក់នរកធ្លាក់ប្រែតដោយសារវាហើយអនុមោទនាបានបនកសាលញោមទាំងអស់គ្នាផង។